រាជធានីភ្នំពេញកំពុងរីកចម្រើនយ៉ាងខ្លាំងសម្រាប់វិស័យអចលនទ្រព្យដោយបានទាក់ទាញអ្នកវិនិយោគមកជាច្រើនក្នុងនោះយើងឃើញថាតំបន់ប៉ែកខាងត្បូងបាននឹងកំពុងទាក់ទាញគម្រោងធំធំដោយសារតែតំបន់នោះប្រជុំដោយមហាវិថី60ម៉ែត្រសម្រាប់ហ៊ុនសែនមហាវិថី50ម៉ែត្រដែលជាផ្លូវក្រវ៉ាត់ក្រុងទី2ផ្លូវបំបែកស្ពានព្រៃហូផ្លូវបំបែកបាគូគម្រោងអ៊ីអន3ផ្សារទំនើបបេងហូតដៃមិនផ្សារទំនើបមេហ្គាមលគម្រោងខុនដូដ៏ធំរបស់ក្រុមហ៊ុនចិនគម្រោងសួនកំសាន្តស្តង់ដារអន្តរជាតិទីក្រុងរណប ING ទីក្រុងរណបជើងឯកសាលាអន្តរជាតិ ISPP ក្រុមហ៊ុនលក់រថយន្តទំនើបមេសដេសជាមួយនឹងគម្រោងអាជីវកម្ម ST ផងដែរមុតផ្ទះបែបអឺរ៉ុបហើយជាប្រភេទផ្ទះល្វែងអាជីវកម្មដែលស្អាតនិងប្លែកហើយមានតែមួយគត់ក្នុងតំបន់នេះជាពិសេសទៅទៀតក្នុងគម្រោង ST មានជាប្រភេទផ្ទះល្វែងអាជីវកម្មក្នុងគម្រោងខ្លួនឯងផ្ទាល់សំណង់ផ្ទះសម្រាប់សម្រាំងប្រកបដោយគុណភាពខ្ពស់ទំហំផ្ទះធំទូលាយរហូតដល់3ជាន់ជាមួយតម្លៃមិនគួរឲ្យជឿបង់រំលោះដោយគ្មានការប្រាក់ជាដំណាក់កាលដោយមានភាពងាយស្រួលដល់ជូនបានកម្មសិទ្ធិប្លង់រឹងមានឱកាសចំណេញខ្ពស់ពី 30% ទៅ 50% ភ្លាមភ្លាមគម្រោង ST មានការបន្ថែមជូនពិសេស discount 10,000 ដុល្លារភ្លាមភ្លាមហ្វ្រីជូនប្លង់រឹង 100% សម្រាប់តែខែនេះប៉ុណ្ណោះរੂរាន់ឡើងកុំឲ្យឱកាសនេះកន្លងផុតឲ្យសោះតំបន់ប៉ៃខាងត្បូងនឹងក្លាយជាតំបន់ពាណិជ្ជកម្មយ៉ាងរស់រវើកនិងជាទីក្រុងទំនើបក្នុងរយៈពេលដ៏ខ្លីបំផុតទំនាក់ទំនងទូរស័ព្ទលេខ086-234-7666 011-73-074